បើយើងសិក្សាពីកតាពូជខ្ញុំដើរមើល នេះបា បាទ ពេលនេះ មេផើម មេផើមចុះឌីនេះក៏ផើមដែរបង ផើមមេផើម ផើមបាក់ផែនេះក៏ ខុសនេះ5ថ្ងៃ ចូលបានប្រហែលខែបង អឺមួយខែជាងហើយមួយខែកន្លះ ចឹងប្រហែលខែបានវាកើនមក3 3ខែ20ថ្ងៃជាងវាបើយើងសិក្សាពីកតាពូជខ្ញុំដើរមើល នេះបា បាទ ពេលនេះ មេផើម មេផើមចុះឌីនេះក៏ផើមដែរបង ផើមមេផើម ផើមបាក់ផែនេះក៏ ខុសនេះ5ថ្ងៃ ចូលបានប្រហែលខែបង អឺមួយខែជាងហើយមួយខែកន្លះ ចឹងប្រហែលខែបានវាកើនមក3 3ខែ20ថ្ងៃជាង 3ខែ 114ថ្ងៃ អញ្ចឹងណា បាទ114ថ្ងៃអត់លើសបាទ ចឹងនេះតែ2ហ្នឹងបាតែមួយនេះទេត្រូវ បាទតែមួយហ្នឹងទេ